ផ្សាធូបផ្សាធូបព្រះករុណាគ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទទើបបានអនុមោទនីត្រង់ត្រាប់ស្ដាប់ធម្មបរិយាយរបស់ព្រះអនុថេរដ៏មានអាយុព្រះអង្គធម្មបាលដែលបានអធិប្បាយពន្យល់ដោយសេចក្តីពិរោះពិសដារជាប់ទាក់ទងទៅនឹងសម្មាទិដ្ឋិនៅក្នុងមនោកម្មទុច្ចរិតនេះឯងពុទ្ធបរិស័ទទាំងឡាយជ្រាបហើយព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គទ្រង់ត្រាស់សម្ដែងថាចិត្តនឹងគឺជាប្រធានបុណ្យនិងបាបគឺនៅលើផ្លូវចិត្តទាំងអស់ទៅទុគតិភពទៅសុគតិភពក៏ព្រោះតែចិត្តនេះឯងទៅកាន់ស្ថានសួគ៌ទៅកាន់អបាយភូមិទាំង4ក៏ព្រោះតែចិត្តនេះតែម្ដងណាពុទ្ធបរិស័ទទាំងឡាយអញ្ចឹងហើយបានជាព្រះសម្មាសម្ពុទ្ធនឹងព្រះអង្គសង្កត់ធ្ងន់ពីរឿងការអប់រំទូមានព្រៀនប្រដៅចិត្តនេះឯងកាលណាបើចិត្តគិតល្អនិយាយក៏ល្អធ្វើក៏ល្អណាតែបើចិត្តគិតអាក្រក់ហើយធ្វើក៏អាក្រក់និយាយក៏អាក្រក់ពីព្រោះបុណ្យក៏ដោយបាបក៏ដោយគឺនៅលើផ្លូវចិត្តនេះតែម្ដងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាចេតនាហង្សភិក្ខវេកម្មំវយទាមិមនាលភិក្ខុទាំងឡាយតថាគតហៅថាចេតនាគឺសេចក្តីដែលតាំងចិត្តធ្វើថាជាតួកម្មណាយើងធ្វើអំពើបាបក្តីធ្វើអំពើបុណ្យក្តីគឺនៅលើចិត្តនេះតែម្ដងអញ្ចឹងការអប់រំទូមានព្រៀនប្រដៅចិត្តគឺជាការសំខាន់ពុទ្ធបរិស័ទទាំងឡាយធ្វើចិត្តយើងឲ្យបានត្រជាក់ធ្វើចិត្តយើងឲ្យបានសុខស្ងប់ល្អទៅអ្វីៗគឺត្រូវចប់ហើយពិភពលោកនេះដែលចេះតែមានរឿងរ៉ាវចេះតែមានសេចក្តីក្តៅក្រហាយការទាស់ចិត្តទោះអធ្យាស្រ័យជាមួយអ្នកនេះជាមួយអ្នកនោះអានឹងមកពីចិត្តយើងមិនស្ងប់នឹងឯងពុទ្ធបរិស័ទទាំងឡាយប្រសិនបើចិត្តរបស់យើងស្ងប់ហើយគឺអ្វីៗត្រូវចប់តែម្ដងយើងមិនអាចកែឆ្នៃវត្តដាក់នេះឲ្យទៅជាយ៉ាងណាបានទេពីព្រោះវាលវត្តដ៏សង្សារនេះវាត្រូវតែមានអំពើបាបផងអំពើបុណ្យផងមានមនុស្សល្អផងមានមនុស្សអាក្រក់ផងមានលោកធម៌ទាំង8នោះផងអញ្ចឹងទោះបីជាយ៉ាងណាក៏ដោយឲ្យតែចិត្តយើងបានត្រជាក់ចិត្តយើងបានសុខស្ងប់ហើយអ្វីគឺត្រូវចប់តែម្ដងដូចជាព្រះខេណាស្របព្រះសម្មាសម្ពុទ្ធព្រះអរហន្តទាំងឡាយគ្រប់ព្រះអង្គគឺលោកមិនដែលនឹកចង់កែឆ្នៃវិលវត្តដ៏សង្សារនេះថាឲ្យទៅជាយ៉ាងណាទេគឺលោកនឿយណាយលោកឃើញភ័យនៅក្នុងវិលវត្តដ៏សង្សារនេះខំប្រឹងរើខ្លួនខំប្រឹងរលាស់ខ្លួនត្រាតែរួចអំពីចំណងកិលេសមីរួចអំពីវិលវត្តដ៏សង្សារនេះហេតុនេះពុទ្ធបរិស័ទទាំងឡាយគប្បីមានសេចក្តីសង្វេគមានសេចក្តីរន្ធត់ចំពោះបាបចំពោះអកុសលដែលធ្វើឲ្យសត្វលោកប្រព្រឹត្តនៅអំពើបាបកម្មផ្សេងៗ
សត្វលោកដែលមានអវិជ្ជារូបរិទ្ធមានអវិជ្ជាបិទបាំងបណ្ដាលឲ្យប្រព្រឹត្តធ្វើនៅអំពើទុច្ចរិតគ្រប់យ៉ាងហេតុនេះយើងទាំងអស់គ្នាត្រូវមានធម៌មេត្តាករុណាដល់គ្នាទៅវិញទៅមកមេត្តាអង្គធម៌គឺអតោសៈបានដល់ការមិនខឹងក្រោធយើងមានធម៌មេត្តាព្រោះឃើញដល់បំណងរបស់អ្នកដទៃដែលអ្នកដទៃទាំងអស់នោះក៏ត្រូវការសេចក្តីសុខដូចយើងអញ្ចឹងដែរយើងទាំងអស់គ្នាដែលខំចំណាយពេលវេលាមកស្ដាប់ព្រះធម៌សិក្សារៀនសូត្រព្រះធម៌បំពេញបុណ្យកុសលផ្សេងផ្សេងព្រោះតែចង់បានសេចក្តីសុខចំណាយអ្នកដទៃដែលទៅប្រព្រឹត្តនៅអំពើបាបអំពើអកុសលផ្សេងផ្សេងក៏ចង់បានសេចក្តីសុខផងដែរសត្វលោកគ្រប់គ្នាមិនមានជនណាមួយប្រាថ្នាត្រូវការចង់បានសេចក្តីទុក្ខទេចង់បានតែសេចក្តីសុខដូចគ្នាប៉ុន្តែគ្រាន់តែថាការស្វែងរកសេចក្តីសុខគឺទៅតាមគំនិតទៅតាមទិដ្ឋិការយល់ឃើញរៀងខ្លួនអ្នកដែលមានសម្មាទិដ្ឋិទៅក៏ស្វែងរកសេចក្តីសុខទៅតាមផ្លូវសុចរិតយុត្តិធម៌ទៅតាមផ្លូវបុណ្យកុសលអញ្ចឹងទៅហើយចំណែកជនមិច្ឆាទិដ្ឋិក៏ស្វែងរកសេចក្តីសុខទៅតាមផ្លូវបាបផ្លូវអកុសលប្រព្រឹត្តនៅអំពើទុច្ចរិតផ្សេងហេតុនេះយើងត្រូវមានសេចក្តីសង្វេគចំពោះបាបអកុសលរបស់សត្វលោកចំពោះទោសរបស់វិវដ្ឋសង្សារនេះកាលណាដែលយើងមានធម៌មេត្តាព្រោះមិនប្រកាន់ចរិយាការប្រព្រឹត្តរបស់អ្នកដទៃឃើញអកុសលរបស់អ្នកដទៃជាគ្រោះថ្នាក់របស់គេហើយយើងមានការរង្គៀសចំពោះកិលេសខ្លួនឯងជំនួសការរង្គៀសចំពោះកិលេសអ្នកដទៃមានមេត្តាធម៌គឺមានការលះបង់មានមេត្តាធម៌គឺមានការរាប់អានមានមេត្តាធម៌គឺមានការអើពើចេះជួយឈឺឆ្អាលដោះទុក្ខទុរៈអ្នកដទៃមិនមានការប្រកាន់មិនមានការរើសអើងមិនមានការវាយរឹកក្រអឺតក្រទមអ្វីទាំងអស់មានមេត្តាមិនមានការមើលងាយមើលថោកអ្នកដទៃមិនមានការឆ្មើងឆ្មៃមានអបជាយណៈមានចិត្តទន់ភ្លន់មានការគោរពកោតក្រែងដល់ត្រកូលរៀមច្បងដល់ចាស់ព្រឹទ្ធាចារ្យជាដើមពុទ្ធបរិស័ទទាំងឡាយមេត្តាធម៌ជាម្លប់ដ៏ត្រជាក់របស់ចិត្តមេត្តាគឺជាគ្រឿងប្រដាប់ចិត្តដ៏ប្រសើរមេត្តាជាថ្នាំរបស់ចិត្តដ៏ពូកែស័ក្តិសិទ្ធិសម្រាប់ព្យាបាលនៅរោគទោសៈដែលធ្វើចិត្តរបស់យើងឲ្យក្តៅក្រហាយឲ្យសៅហ្មងបានជាយើងទាំងអស់គ្នាត្រូវមានធម៌មេត្តាករុណាពីព្រោះថាសត្វលោកគ្រប់គ្នាគួរឲ្យមានធម៌មេត្តាករុណាណាស់ពីព្រោះតែសត្វលោកកំពុងតែជួបប្រទះនៅសេចក្តីទុក្ខការកើតចាស់ឈឺស្លាប់ត្រូវនិរិះព្រាត់ប្រាសបែកឃ្លាតចាកគ្នាជាធម្មតាអញ្ចឹងយើងត្រូវមានសេចក្តីសង្វេគមានការអាណិតអាសូរដល់គ្នាទៅវិញទៅមកសម្លឹងមើលគ្នាទៅវិញទៅមកប្រកបទៅដោយធម៌មេត្តាករុណាយើងទាំងអស់គ្នាគឺជាបងប្អូនរួមកើតរួមចាស់រួមឈឺរួមស្លាប់
ទាំងអស់គ្នានៅក្នុងវិលវត្តសង្សារនេះអញ្ចឹងបើយើងទាំងអស់គ្នាទៀងតែនឹងស្លាប់គ្រប់គ្នាអញ្ចឹងតើមានប្រយោជន៍អ្វីទៅដែលយើងត្រូវមកប្រគួតប្រកាន់ចង់យកចាញ់យកឈ្នះគ្នានៅក្នុងអន្លង់នៅក្នុងភ្នក់ភ្លើងរបស់មច្ចរាជដូច្នេះអញ្ចឹងយើងត្រូវតែមានសេចក្តីមិនប្រមាទហើយខំប្រឹងប្រែងឬខ្លួនចាញ់ឲ្យផុតអំពីជាតិជរាភិតិនិងមរណៈអញ្ចឹងបទសន្ទនាព្រះធម៌នៅក្នុងវេលាព្រឹកនេះឃើញថាល្មមសមតាមឱកាសសមតាមពេលវេលានឹងបញ្ចប់ហើយនាទីសន្ទនាព្រះធម៌របស់យើងនឹងវិលមកជួបព្រះករុណាគ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទទាំងអស់នៅថ្ងៃរសៀលម៉ោង2ណាពុទ្ធបរិស័ទទាំងឡាយបន្ទាប់អំពីព្រះសង្ឃឆាន់ចង្ហាន់ថ្ងៃត្រង់ទៅញាតិញោមពុទ្ធបរិស័ទពិសាទទួលទានអាហារថ្ងៃត្រង់ហើយយើងសម្រាកបន្តិចហើយមុននឹងចាប់ផ្ដើមនាទីធម្មសាកច្ឆានាទីសន្ទនាព្រះធម៌នៅថ្ងៃរសៀលព្រះសង្ឃព្រះអង្គស្រង់ទឹកញាតិញោមពុទ្ធបរិស័ទក៏ងូតទឹកសម្អាតរូបរាងកាយធ្វើខ្លួនប្រាណឲ្យត្រជាក់ហើយយើងនឹងចាប់ផ្ដើមចូលដល់នាទីសន្ទនាព្រះធម៌ជាបន្តកូណាសូមអនុមោទនីសូមអនុមោទនីសូមអនុមោទនីស្ដាប់បទសន្ទនាព្រះធម៌សូមអនុមោទនីកូណាឥឡូវនេះកម្មវិធីសន្ទនាព្រះធម៌បានដល់ពេលវេលាដែលត្រូវចាប់ផ្ដើមនៅថ្ងៃរសៀលបន្ទាប់ពីសម្រាប់មួយរយៈកន្លងមកឥឡូវនេះមុននឹងចាប់ផ្ដើមឈានចូលដល់ប្រធានបទនៃការសន្ទនាព្រះធម៌ជុំវិញបញ្ហាអវតបារិមោករបស់ព្រះសម្មាសម្ពុទ្ធនៅក្នុងមគ្គនោទុច្ចរិតទាំង3ប្រការខ្ញុំព្រះករុណាបានទទួលសំណួរពីសំណាក់ពុទ្ធបរិស័ទលោកអ្នកស្ដាប់ព្រះធម៌លោកបានសរសេរជាលិខិតហើយបានហុចមកខាងនាទីធម្មសាកច្ឆានាទីសន្ទនាព្រះធម៌ដើម្បីជួយធ្វើការដោះស្រាយចំពោះចម្ងល់របស់ពុទ្ធបរិស័ទខ្ញុំព្រះករុណាទាំងអស់គ្នាមានសេចក្តីជ្រះថ្លាក៏ដូចជាមានការអាណិតអាសូរចំពោះភិក្ខុសាមណេរជាសាមណសិស្សសាមណនិស្សិតដែលសិក្សានៅព្រះបរិយត្តិធម៌ហើយចង់យកបច្ច័យបច្ច័យនេះក៏ដាក់ក្នុងរង្វង់ក្រចកថាប្រាក់ឬក៏លុយយកទៅប្រគេនដើម្បីបវារណាជាបច្ច័យ4ជួយឧបត្ថម្ភទំនុកបំរុងដល់ការសិក្សារៀនសូត្រពីព្រោះព្រះអង្គត្រូវចំណាយទិញនៅគ្រឿងសិក្ខោបកោផ្សេងផ្សេងដូចជាសៀវភៅប៊ិចខ្មៅដៃជាដើមហើយនិមន្តទៅសាលារៀនត្រូវការគង់ត្រូវការជិះនៅលើម៉ូតូហើយម៉ូតូទៀតសោតក៏គេមិនយល់ថាជាប្រសងឬក៏មិនប្រសងអីទេនេះជាអាជីពជាមុខរបររបស់គេ
ាលណាគេដឹកអ្នកដំណើរគេត្រូវការយកប្រាក់យកលុយហើយព្រះសង្ឃដែលគង់នៅលើម៉ូតូឌុបលើរ៉ឺម៉កក៏ត្រូវការចំណាយប្រាក់ចំណាយបច្ច័យថ្លៃឈ្នួលនឹងដូចជាអ្នកដំណើរទូទៅផងដែរបើព្រះសង្ឃដែលគង់នៅវត្តជិតសាលារៀនមិនអីទេតែព្រះសង្ឃដែលលោកគង់នៅឆ្ងាយឆ្ងាយពីសាលារៀននឹងត្រូវការនិមន្តដោយម៉ូតូឌុបហើយត្រូវបង់ថ្លៃទឹកថ្លៃភ្លើងជារៀងរាល់ខែដោយពុទ្ធបរិស័ទជ្រាបហើយហើយបង់ថ្លៃចង្ហាន់ពេញចង្ហាន់ដើម្បីឆាន់នោះផងហើយសំណួរម្ចាស់សំណួរបានសាកសួរថាព្រះសង្ឃភិក្ខុច្រើនភិក្ខុសាមណេរភិក្ខុច្រើនដែលជាសាមណៈសិស្សសាមណៈនិស្សិតហ្នឹងព្រះអង្គមិនមានវិយាវចៈដើម្បីទុកដាក់ប្រាក់ហ្នឹងជំនួសព្រះអង្គទេគឺព្រះអង្គត្រូវកាន់ផ្ទាល់ព្រះអង្គតែម្ដងនៅពេលដែលក្រុមពុទ្ធបរិស័ទមួយចំនួនបំរុងនឹងយកប្រាក់យកបច្ច័យនឹងទៅប្រគេនភិក្ខុសាមណេរមានលោកអ្នកមួយចំនួនបានហាមពួកខ្ញុំព្រះករុណានឹងថាមិនអោយយកបច្ច័យយកប្រាក់ទាំងអស់នឹងទៅប្រគេនព្រះសង្ឃឬក៏ប្រគេនភិក្ខុសាមណេរទាំងអស់នឹងទេពីព្រោះថាតែកាលណាយកបច្ច័យយកប្រាក់នឹងទៅប្រគេនលោកប្រៀបបាននឹងយកភ្លើងទៅដុតរោលរូបរាងកាយរបស់លោកដូច្នោះដែរហេតុនេះខ្ញុំព្រះករុណាមានការងឿងឆ្ងល់មិនដឹងថាតើការបវារណាប្រគេនបច្ច័យ4ចំពោះភិក្ខុសាមណេរជាការទាស់ខុសឬមួយយ៉ាងណាតើឲ្យខ្ញុំព្រះករុណាទាំងអស់គ្នាធ្វើដូចម្តេចដើម្បីជួយដោះទុក្ខធុរៈជួយសម្រាលបន្ទុកភិក្ខុសាមណេរដែលជាសាមណៈសិស្សសាមណៈនិស្សិតទាំងអស់នោះបានសូមអង្គធម្មសាកច្ឆាព្រះមេត្តាជួយបកស្រាយដោយសេចក្តីអនុគ្រោះហើយសំណួររបស់ពុទ្ធបរិស័ទនឹងមានច្រើនចំណុចតទៅទៀតចំណុចមួយទៀតគាត់សួរថាតើព្រះសង្ឃព្រះសង្ឃនឹងចង់មានន័យថាភិក្ខុឬក៏សាមណេរនឹងកាន់ប្រាក់ឬកាន់លុយបានឬទេ